បាទបន្តចាប់អារម្មណ៍បន្ថែមទៀតដែរចំពោះវិធានការគឺជាការបន្ធូរសម្រាលនៅបន្ថែមទៀតចំពោះបងប្អូនប្រជាពលរដ្ឋរបស់យើងដែលសារតែស្ថានភាពបាទគឺមានលក្ខណៈរៀងធូរស្រាលបន្តិចហើយដូច្នេះហើយការបិទគប់និងការបែងចែកនៅតំបន់លឿងតំបន់ក្រហមតំបន់លឿងទុំអីក៏មានលក្ខណៈនៃការបង្រួមផងដែរនៅថ្ងៃនេះគឺរដ្ឋបាលរាជធានីភ្នំពេញក៏បានបង្ហាញជូនដល់សាធារណជនឲ្យបានដឹងផងដែរចំពោះទីតាំងនៃការបង្រួមក៏ដូចជាការបិទគប់នៅរួមតូចមកត្រឹមបិទផ្នែកខ្លះនៃភូមិនៅតែបន្តអនុវត្តបំរាមគោចរនៅពេលរាត្រីដដែលនោះបាទសូមជម្រាបជូនផងដែរថាសាលារាជធានីភ្នំពេញបានសម្រេចបន្តដាក់ចេញនូវវិធានការរដ្ឋបាលដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ដែលបានបែងចែកជា3តំបន់ពណ៌បាទពណ៌ក្រហមពណ៌លឿងនិងលឿងទុំនិងលឿងរយៈពេល7ថ្ងៃបន្តទៀតគិតចាប់ពីថ្ងៃទី13ទទួលថ្ងៃទី19ខែឧសភាឆ្នាំ2021បាទនេះគឺជាការសម្រេចមួយដោយមានការបង្រួមការបិទគប់ពីលក្ខណៈធំមកតូចគឺពីសង្កាត់មកត្រឹមផ្នែកខ្លះនៃភូមិបំណោះសម្រាប់តំបន់ក្រហមនិងតំបន់លឹងទុំចំពោះភូមិសាស្ត្រដែលត្រូវបានកំណត់ជាតំបន់លឹងវិញនៅក្នុងករណីមានអ្នកវិជ្ជមាន COVID-19 រដ្ឋបាលខណ្ឌទាំង14និងមន្ទីរសុខាភិបាលនៃរដ្ឋបាលរាជធានីភ្នំពេញនឹងចាត់វិធានការសុខាភិបាលនិងវិធានការរដ្ឋបាលបន្ទាន់ដោយត្រូវបិទទីតាំងជាផ្ទះឬក៏អាគារឬក៏អាជីវកម្មដ្ឋាននោះនឹងត្រូវកំណត់អ្នកពាក់ព័ន្ធដែលត្រូវយកសំណាក់ទៅវិភាគរកមេរោគ COVID-19 ព្រមទាំងត្រូវអនុវត្តនៅវិធានចាត់តាលិស័កស្របតាមការណែនាំរបស់ក្រសួងសុខាភិបាលនេះបើយោងតាមសេចក្តីសម្រេចលេខ 104/21 សសរ.របស់រដ្ឋបាលរាជធានីភ្នំពេញដែលបានចេញផ្សាយនៅថ្ងៃទី12ខែឧសភាឆ្នាំ2021នេះសេចក្តីសម្រេចលេខ 104/21 សសរ.របស់រដ្ឋបាលរាជធានីភ្នំពេញក៏បានកំណត់យកខណ្ឌចំនួន6ជាតំបន់លឿងទាំងស្រុងក្នុងនោះមានដូចជាខណ្ឌចំការមនខណ្ឌដូនពេញខណ្ឌសែនសុខខណ្ឌជ្រោយចង្វាខណ្ឌបឹងកេងកងនិងខណ្ឌព្រែកភ្នៅក្រៅពីខណ្ឌទាំង6ខាងលើនេះមានខណ្ឌចំនួន4ផ្សេងទៀតក៏បានកំណត់ជាតំបន់លឿងដែរតែមិនមែនទូទាំងខណ្ឌទាំងមូលនោះទេគឺមានផ្នែកខ្លះត្រូវបានកំណត់ជាតំបន់លឿងទុំនិងតំបន់ក្រហមដែលមានដូចជានៅក្នុងខណ្ឌដង្កោនៅក្នុងមានភូមិមលនៃសង្កាត់ដង្កោគឺជាតំបន់លឿងទុំក្រៅពីភូមិមលនេះក៏គឺជាតំបន់លឿងបាទហើយខណ្ឌកម្ពូលវិញក៏ជាខណ្ឌដែលជាតំបន់លឿងដែរលើកលែងផ្នែកខ្លះនៃភូមិផ្សារកម្ពូលនិងផ្នែកខ្លះនៃភូមិតាសេកនៅសង្កាត់កម្ពូលនិងផ្នែកខ្លះនៃភូមិត្រពាំងឈូកនៅសង្កាត់កន្ទោគឺជាតំបន់លឿងទុំតែឡែកនៅក្នុងខណ្ឌ7មករាជាតំបន់លឿងលើកលែងតែម្លប់បរិយាកិលាដែលមានអាគារចំនួន8អាគារនៃសង្កាត់វិលវងគឺជាតំបន់ក្រហមហើយនៅខណ្ឌច្បាក់អំពៅគឺជាតំបន់លឿងលើកលែងផ្នែកខ្លះនៃភូមិដើមច័ន្ទគឺទីតាំងនៅខាងក្រោយយឺត្រីនៃសង្កាត់ច្បាក់អំពៅទី2គឺជាតំបន់ក្រហមនៅក្នុងសេចក្តីសម្រេចលេខ 104/21 សសរ.របស់រដ្ឋបាលរាជធានីភ្នំពេញក៏បានកំណត់យកខណ្ឌ4ទៀតដែលមានដូចជាខណ្ឌពោធិ៍សែនជ័យខណ្ឌរស័យកែវខណ្ឌទួលកកនិងខណ្ឌមានជ័យគឺជាតំបន់ដែលមានពណ៌ទាំង3ប៉ុន្តែតំបន់ពណ៌លឿងមានលំហធំនិងច្រើនសង្កាត់ផងដែរដោយភូមិសាស្ត្រដែលកំណត់ជាតំបន់លឿងទុំនិងតំបន់ក្រហមនោះមានដូចជាខណ្ឌទួលកកតំបន់លឿងទុំមានភូមិ15នៅសង្កាត់ទឹកល្អទី1នៅសង្កាត់ផ្សារដើមកមានភូមិ2និងភូមិ7រីឯនៅតំបន់ក្រហមនៅសង្កាត់បឹងកក់ទី2មានភូមិ23និងសង្កាត់បឹងសាឡាងមានភូមិ10ហើយខណ្ឌពោធិ៍សែនជ័យតំបន់លឿងទុំបាទមានភូមិត្រពាំងថ្លង3ភូមិត្រពាំងថ្លង4និងភូមិទូបង្រោនៅសង្កាត់ចំចៅទី1និងនៅសង្កាត់ចំចៅទី2មានផ្នែកខ្លះរបស់ភូមិជ្រៃកោងចំពោះតំបន់ក្រហមនៅក្នុងខណ្ឌពោធិ៍សែនជ័យបាទគឺមានភូមិត្រពាំងថ្លង1និងភូមិត្រពាំងថ្លង2នៅសង្កាត់ចំចៅទី1ហើយនៅឯខណ្ឌរស័យកែវសម្រាប់តំបន់លឿងទុំមានផ្នែកខ្លះនៃភូមិផ្សារតូចសង្កាត់ទួលសង្កែទី1ភូមិ1សង្កាត់ច្រាំងចម្រេះទី1ភូមិកភូមិខផ្នែកខ្លះនៃភូមិខ1ខ2សង្កាត់ច្រាំងចម្រេះទី2សម្រាប់តំបន់ក្រហមក្នុងខណ្ឌរស័យកែវមានផ្នែកខ្លះនៃភូមិទួលសង្កែផ្នែកខ្លះនៃភូមិចុងខ្សាច់ផ្នែកខ្លះនៃភូមិបាក់ទូកក្នុងសង្កាត់ទួលសង្កែទី1នៅខណ្ឌមានជ័យតំបន់លឿងទុំមានផ្នែកខ្លះនៃភូមិត្រៀសង្កាត់ស្ទឹងមានជ័យទី1ភូមិព្រែកតល1ភូមិដំណាក់ធំ4និងផ្នែកខ្លះនៃភូមិដំណាក់ធំ1សង្កាត់ស្ទឹងមានជ័យ2រីឯនៅក្នុងសង្កាត់ស្ទឹងមានជ័យទី3វិញមានតែផ្នែកខ្លះនៃភូមិដំណាក់ធំ5ប៉ុណ្ណោះសម្រាប់តំបន់ក្រហមនៅក្នុងខណ្ឌមានជ័យគឺមានផ្នែកខ្លះនៃភូមិ5សង្កាត់ស្ទឹងមានជ័យទី2និងផ្នែកខ្លះនៃភូមិត្រៀទី4ផ្នែកខ្លះនៃភូមិដំណាក់ធំ2និងផ្នែកខ្លះនៃភូមិដំណាក់ធំ3សង្កាត់ស្ទឹងមានជ័យទី3គូបញ្ជាក់ដឹងផងដែរថាវិធានការរដ្ឋបាលរបស់សាលារាជធានីភ្នំពេញគឺនៅតែបន្តផ្អាកជាបណ្ដោះអាសន្ននៅរាល់ការធ្វើចរាចរណ៍និងរាល់សកម្មភាពការងារមុខរបរឬក៏អាជីវកម្មនៅចន្លោះចាប់ពីពេលម៉ោង20ដល់ពេលម៉ោង3ទៀបភ្លឺបានន័យថាចាប់ពីពេលម៉ោង8យប់រហូតដល់ម៉ោង3ទៀបភ្លឺដដែល